បាទជំរាបសួរពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនពិចារណាទាំងអស់គ្នាមើលផ្ទះគាត់ហ្នឹងណាមើលផ្ទះគាត់ឲ្យដើមដូងដែលដុះពីផ្ទះអ្នកចិត្តខាងហ្នឹងបាទសង់លបងជាប់គ្នាបាទគាត់សុំកាប់មិនមិនអោយកាប់ទេហើយបើឃុំវិញស្រុកវិញគាត់ស្នើទៅនឹង2ឆ្នាំហើយធ្វើការអត់កើតសោះបាទឃុំស្រែអំបិលស្រុកស្រែអំបិលជួយពិចារណាផងបាទអ្នកចេះដឹងច្បាប់បាទច្បាប់រដ្ឋបវិន័យយកមកប្រើមកបាទ មាត្រាទី154នឹងយកមកប្រើមកបាទអញ្ចឹងដើមឈើដែលយើងដាំនៅជាប់លបងហ្នឹងណាបាទអាកម្មសិទ្ធិករនៃដីហ្នឹងมันអាចដាំដើមឈើឬដើមកំពតជលព្រឹកដែរដែលមានកម្ពស់លើសពី2ម៉ែត្របានទេបាទហើយក្នុងចម្ងាយ2ម៉ែត្រពីព្រំបទលនៃដីហ្នឹងនៅចិត្តខាងបានឡើយអត់បានទេដាំអត់បានទេអញ្ចឹងក្នុងករណីដែលយើងធ្វើផ្ទុយនឹងប្រយ័ត្ននេះណាកម្មសិទ្ធិករហ្នឹងបាទ មានករណីតកិច្ចដកចេញឬកាត់ចោលតាមការទៀមទាបាទរបស់កម្មសិទ្ធិបាទករណីដីមួយខាងទៀតតែគ្នាស្នើសុំនេះខ្ញុំប្រាប់ថាស្នើសុំនេះណាបាទមិនមែនស្នើសុំម្ដងពីរដងទេបាទទៅឃុំមួយឆ្នាំពីរឆ្នាំឲ្យទៅដល់ស្រុកទៀតបាទចឹងអស់លោកអ្នកចេះអ្នកដឹងណាបាទចេះចេះដឹងអំពីច្បាប់បាទភូមិបាលអីជួយមកពិនិត្យវិច័យផង បាទយើងពិនិត្យជាក់ស្ដែងមើលដបូលផ្ទះគ្នាហ្នឹងគ្រាន់តែដេកបើលួសព្រលឹងអាធ្លដូងធ្លាក់ហ្នឹងក៏ឈឺដែរបាទជួយផងហើយការងារហ្នឹងបើខ្ញុំគិតទៅកប៉ិចកប៉ុកទេតែឃុំមិនក៏មិនធ្វើការហ្នឹងឲ្យចប់សពគ្រប់អានេះខ្ញុំគ្រាន់តែឧទាហរណ៍ទេបើសិនជាផ្ទះហ្នឹងនេះបាទជាផ្ទះក្រុមគ្រួសារនៃយើង បាទយើងមានអារម្មណ៍មិនដែរអាហ្នឹងយើងមានអារម្មណ៍មិនដែរបាទយកច្បាប់មកប្រើណា កុំខ្លាចអំណាចបុគ្គលណាទាំងអស់យកច្បាប់មកប្រើបាទច្បាប់គឺច្បាប់អញ្ចឹងហើយបើយើងអាជ្ញាធរយើងមិនជួយដោះស្រាយយើងអាជ្ញាធរយើងអត់ជួយដោះស្រាយអញ្ចឹងពលរដ្ឋគ្នារស់បៀមទុកបៀបអីរបៀបមិនទៀតបាទអើយបាទហើយសូមគោរពណាសូមគោរពលោកមេឃុំបាទខាដូចជាបាទខខាងអឺបាទភូមិបាលអីជួយមើលផង មើលក្តាប់ដូងពុកម៉ែមើលក្តាប់ដូងគាត់ធ្លាក់ណាមើលទៅមើលឲ្យហើយដល់ឃើញក្តាប់ដូងហ៎បាទមើលឃើញក្តាប់ដូងធ្លាក់ហ៎បាទហើយដើមឈើហ្នឹងមិនមែនអាផ្ទះសង្កសីហ្នឹងអ្នកដាំទេផ្ទះមួយខាងទៀតក៏ប៉ុន្តែគ្នាស្នើសុំកាប់បាទមិនអោយគ្នាកាប់ឲ្យទុកធ្វើអីបាទទុកធ្វើអីអញ្ចឹងបាទអាញាធរត្រូវតែយកច្បាប់ភូមិបាលឬក៏ច្បាប់រដ្ឋបវិន័យមាត្រាទីបាទ154ហ្នឹងយកមកប្រើមកបាទ ហើយបើគាត់មិនចេះស្ដាប់ចេះច្បាប់ទៀតយកអាច្បាប់នឹងអានឲ្យគាត់ស្ដាប់បាទច្បាប់រដ្ឋបវិន័យមាត្រាទី154ហ្នឹងយកមកអានឲ្យគាត់ស្ដាប់ហ៎បាទអញ្ញាធរត្រូវជួយដល់ស្រីអានេះរឿងកប៉ិកកប៉ុកបំផុតណាកប៉ិកបំផុតហើយគ្នាវាក្រវាអត់វាមិនហ៊ានវាគ្មានអំណាចអញ្ចឹងអំណាចទៅលើអញ្ញាធរនឹងហើយអ្នកចាត់ចែងមើលឲ្យប្រជាពលរដ្ឋបាទជួយចាត់ចែងឲ្យប្រជាពលរដ្ឋផងឲ្យមានភាពស្មើគ្នាក្នុងការរស់នៅ ក្នុងអាក្នុងនាមអ្នកភូមិហងលបងជាប់គ្នាហ្នឹងមើលមើលអញ្ចឹងរស់របៀបម៉េចពុកម៉ែបងប្អូនជួយពិចារណាមើលបាទដើមដូងសុកចិត្តមិនកាប់ចោលសុកចិត្តធ្វើលបងអញ្ចឹងបាទហើយគ្នាអ្នកចេញលុយកាប់ទៀតណាមិនឲ្យគ្នាកាប់អញ្ចឹងអឺលោកមេឃុំបាទហើយក៏ដូចមេភូមិឲ្យជួយមើលផងបាទប្រជាប្រដ្ឋបាទជាភ្នែកជាច្រមុះរបស់អស់លោកហ្នឹងហើយហើយបើអស់លោកមិនជួយមើលទេទំវិតតារបៀបម៉េចមើល ពីមួយថ្ងៃទៅមួយថ្ងៃរឿងនេះរ៉ាំរ៉ៃណាហើយរឿងកប៉ិកកប៉ុកឯងបាទបាទសូមអរគុណជួយចុះមើលផងបាទទីតាំងនេះស្ថិតនៅក្នុងភូមិត្រពាំងបាទឃុំស្រែអំបិលស្រុកស្រែអំបិលខេត្តកោះកុងបាទជួយមើលផង